តែស្នេហ៍ជនជាទីគោរពតទៅនេះទទួលFresh News សូមនាំអារម្មណ៍លោកអ្នកទៅតាមដានទស្សនានៅប្រវត្តិខ្លះៗរបស់អនាគតនាយករដ្ឋមន្ត្រីអង់គ្លេសថ្មីនោះគឺលោករីស៊ីសុណាក់ថាតើលោករីស៊ីសុណាក់គឺជានរណាសូមជួយលោកអ្នកតាមដានទស្សនានៅសេចក្តីរាយការណ៍លម្អិតដូចតទៅ អតីតរដ្ឋមន្ត្រីហិរញ្ញវត្ថុលោករីស៊ីសុណាក់នៅថ្ងៃច័ន្ទនេះបានទទួលជ័យជំនះក្នុងការប្រកួតប្រជែងយកតំណែងជានាយករដ្ឋមន្ត្រីអង់គ្លេសជំនួសលោកស្រីលីសត្រាសដែលទើបនឹងលាលែងពីតំណែងកាលពីសប្តាហ៍មុននិងក្រោយពេលដែលលោកស្រីផេនីមូលដុនជាគូប្រជែងប្រកាសដកខ្លួនតាមរយៈជ័យជំនះនេះលោកសុណាក់នឹងក្លាយជានាយករដ្ឋមន្ត្រីអង់គ្លេសដំបូងគេដែលមានដើមកំណើតអាស៊ីតើលោកសុណាក់ជានរណា លោករីស៊ីសុណាក់កើតនៅឆ្នាំ1963នៅក្នុងទីក្រុង Southampton របស់ចក្រភពអង់គ្លេសលោកគឺជាកូនប្រុសច្បងក្នុងចំណោមកូន3នាក់មកពីគ្រួសារអន្តោប្រវេសន៍មានដើមកំណើតជាជនជាតិឥណ្ឌាលោកមានឪពុកជាវេជ្ជបណ្ឌិតនិងមានម្តាយជាឱសថការីលោកសុណាក់បានចូលរៀននៅឯសាលា Winchester College និងបានបញ្ចប់ការសិក្សាថ្នាក់ទស្សនវិជ្ជានយោបាយនិងសេដ្ឋកិច្ចនៅឯសាកលវិទ្យាល័យ Oxford University ហើយក្រោយមកទៀតទើបលោកទទួលបានសញ្ញាបត្រ MBA នៅឯសាកលវិទ្យាល័យ Stanford University ជាទីដែលលោកបានជួបភរិយារបស់លោកសពថ្ងៃគឺលោកស្រីអាសតាមូធីដែលជាកូនស្រីមហាសិទ្ធិឥណ្ឌាម្នាក់ មុននឹងចូលប្រឡូកក្នុងឆានយោបាយលោកសុណាក់ធ្លាប់បានធ្វើការជាច្រើនខាងធនាគារនិងហិរញ្ញវត្ថុលោកក៏ធ្លាប់ជាអ្នកវិភាគមួយរូបនៅឯធនាគារ Goldman Sachs ផងដែរនៅក្នុងឆ្នាំ2014លោកសុណាក់បានជាប់ឆ្នោតជាបេក្ខជននៃគណៈបកអភិរក្សនិយមប្រចាំតំបន់យ៉កស៊ីនិងនៅឆ្នាំ2015លោកបានជាប់ឆ្នោតជាសមាជិកសភាអង់គ្លេស លោកសុណាក់ត្រូវបានតែងតាំងជារដ្ឋមន្ត្រីហិរញ្ញវត្ថុនៅក្រោមរដ្ឋាភិបាលអតីតនាយករដ្ឋមន្ត្រីលោកបូរីសចនសុនហើយលោកបានកាន់តំណែងនេះពីថ្ងៃទី13ខែកុម្ភៈឆ្នាំ2020រហូតដល់ថ្ងៃទី5ខែកក្កដាឆ្នាំ2021លោកសុណាក់ក៏ធ្លាប់បានចូលរួមប្រកួតប្រជែងយកតំណែងជានាយករដ្ឋមន្ត្រីជំនួសលោកចនសុនដែរតែលោកបានបរាជ័យក្រោមថ្មីដៃលោកស្រីលីសត្រាសដែលបានលាលែងពីតំណែងកាលពីសប្តាហ៍មុន